ុទ្ធសាសនាប្រមាណជា500ឆ្នាំមុនព្រះអង្គត្រាស់ដឹង500ឆ្នាំនៅនឹងស្រុកមួយហ្នឹងមានកូនក្មេងនឹងធ្វើបាបទាំងចាប់អាកតុំរុយយកមកដោតគូតចឹងហ៎លេងបាបឈប់លេងណាយកអាអំបោយើងទៅក៏ទ្រុបកតុំរុយយកមកក្តិចទៅយកអាសម្បើមយកទៅសូកកតុយវាបោះលេងហ្នឹងហ្នឹងបាបឈប់លេងណាហ្នឹងហ៎អីដល់ហើយកើតជាប្រែតណាធ្លាក់ទៅកើតប្រែតអស់500ឆ្នាំនឹងលះហេមលះហាមអត់អីហូបចុកទេប្រែតដល់ទៅមកសម័យព្រះសម្មាសម្ពុទ្ធនៃយើងត្រាស់ដឹងកើតឡើងក្នុងលោកនាងនឹងមកកើតជាមនុស្សវិញដល់កើតជាមនុស្សវិញបដិស័យធ្វើបែបមកកើតក្នុងតកុលមិច្ឆាទិដ្ឋិទៀតតកុលមិច្ឆាទិដ្ឋិនឹងគឺថាអត់ចេះធ្វើបុណ្យធ្វើទានអីទេហើយនៅក្នុងភូមិនោះគេសតតអ្នកធ្វើបុណ្យចង្រៃខ្លួនឯងមកកើតក្នុងតកុលមួយអត់ចេះធ្វើបុណ្យគេអានោះមកបដិស័យខ្លួនឯងធ្វើបាបមកទៀតដល់តែថ្ងៃមួយព្រះសារីបុត្រចូលទៅក្នុងភូមិទៅកូនក្មេងគេដតីដតីតែម៉ែឪគេចេះធ្លាប់នាំធ្វើបន់ធ្វើទៀនហ្នឹងក្រាន់តែឃើញព្រះសារីបុត្រទៅក៏នាំគ្នារត់ពីកន្លែងលេងហ្នឹងទៅផ្សាយអង្គមផ្សាយអង្គមព្រះសារីបុត្រនោះផ្សាយអង្គមអត់ចាំបាច់ដណ្ណាប្រាប់ប្រងអីទេអញ្ចឹងបានពេកពេកយើងរៀនទៅឲ្យចេះអញ្ចឹងលោកទៅផ្ទះទៅអីហ្នឹងគឺយើងចេះលើកដៃសំពះទៅបានបន់ណាជឿថាបានបន់ណាណាស់ណាស់ហើយរៀនធ្វើដែរមិនចឹងហ្នឹងហើយហើយដល់តែក្មេងម្នាក់ហ្នឹងឲ្យធ្លាប់ឧបនិស្ស័យធ្វើបាបមកអត់ចេះទៅសំពះគេឈួតត្រឹងឈួមើលគេហើយមិនដឹងថាខ្លួនឯងត្រូវធ្វើអីណាហើយគេមានម៉ែឪគេដឹកនាំឲ្យចេះថ្វាយអង្គមលោកអញ្ចឹងគេនាំគ្នាទៅថ្វាយអង្គមអត់មានម៉ែឪណាប្រាប់ទេពេលហ្នឹងហើយដល់ទៅអញ្ចឹងទៅព្រះសារីបុត្រលោកថាអឺក្មួយក្មួយណាមើលនាងម្នាក់នោះមើលឈួរត្រឹងគេមកថ្វាយអង្គមលោកគ្រប់គ្នាហើយខ្លួនឯងឈួរត្រឹងដូចមនុស្សអត់លៀបមនុស្សអត់បន់ចឹងទៅបានក្មេងៗគ្នាឯងហ្នឹងក៏ទៅចាប់នាងហ្នឹងមកចាប់នាងហ្នឹងមកឲ្យមកថ្វាយអង្គមថ្វាយអង្គមអត់ចេះព្រោះម៉ែឲ្យផ្លាប់បង្រៀនឲ្យថ្វាយអង្គមតែក្មេងៗហ្នឹងចាប់ឲ្យលុតជង្គង់ស្រកត់ក្បាលឲ្យថ្វាយអង្គមទៀតណាធ្វើតាមគេដែរប៉ិនមិនមែនដោយចិត្តខ្លួនឯងមកពីហ្នឹងទៅធ្លាក់ប្រែទៀតប៉ិនតាមពិតបែបនាងហ្នឹងត្រូវធ្លាក់នរុឲ្យណោះមានន័យថាត្រូវសោយទុក100វានៅត្រឹម1 2អីប៉ុណ្្នឹងទេដោយអានិសង្ខ្វាយអង្គមដែលគេបខំប៉ុណ្្នឹងដល់តែដឹងខ្លួនធ្លាក់ប្រែមកទាំងប្រែហ្នឹងមកខ្វាយអង្គមព្រះសិរីបុត្រឲ្យព្រះសិរីបុត្រជួយទៅណែដឹងគុណណាកំបានខ្ញុំកណ្ដាលហ្នឹងថ្វាយអង្គមលោកម្ចាស់ថ្ងៃមុនដោយសារក្មេងៗនាំមកថ្វាយអង្គមហ្នឹងកុំឲ្យខ្ញុំកណ្ដាលត្រូវធ្លាក់ទៅរកបាត់ហើយប៉ុន្តែឥឡូវនេះកណ្ដៅទៅមានសេចក្តីទុកអញ្ចឹងសូមលោកម្ចាស់អនុគ្រោះជួយខ្ញុំកណ្ដាលថ្វាយអង្គមលោកលោកក៏បានធ្វើទៀនធ្វើអីទៅឲ្យទៅក៏បានរួចផុតពីកំណើតប្រែតហ្នឹងទៅអញ្ចឹងរៀនណាត្រូវរៀនម៉ែឪទាំងអស់ក៏ត្រូវតែវឹកហាត់ក្មេងក្មេងកូនចៅយើងនឹងមិនមែនកូនចៅយើងចិត្តតែបដៅមិនបានទេណែអាត្មាមិនគ្រប់គ្រងទេណាត្រង់ចំណុចដែលញាតិញោមនិយាយថាក្មេងឥឡូវប្របាក់បដៅណាជួនកាលមិនទាំងបានបដៅផងដល់ពេលខឹងបានជេរមែនណាមែនមែនមែនម៉ែឪខ្លះអត់ចេះបដៅកូនដឹងបដៅថាម៉េច
នៅស្ងៀមស្ងៀមក៏មិនចេះហៅកូនមកនិយាយរឿងល្អអញ្ចឹងអញ្ចឹងអីកូនអើយត្រូវធ្វើវិជ្ជាល្អអញ្ចឹងជាមួយចាស់ទុំជាមួយលោកជាមួយប្រសង់ចូលវត្តត្រូវធ្វើអញ្ចឹងអញ្ចឹងពីក្មេងអត់ចេះនិយាយចាំតែកូនធ្វើខុសជេរបដោយហើយយើងជេរទៅហើយឲ្យគ្នាសុបាយចិត្តនឹងទទួលមិនទៅណោះមែនទេក្មេងមែនហើយចូលចិត្តឲ្យម៉ែជេរហ្នឹងហ่ะទៅមើលគេគេមានចូលចិត្តឲ្យម៉ែជេរណាបើម៉ែហៅថាកូនមកកូនមកនេះមកសុបាយចិត្តទេបាទនឹងចាណាមានណាណាចូលចិត្តពាក្យជេរទេណាប៉ណ្ណាយើងកុំខូចដែរបាត់ម៉ែមិនជេរណាយល់តែខូចម៉ែជេរហើយប្រាហើយនឹងហើយមិនជាសំដែងយូរអីតទៅទៀតទេនឹកឃើញដល់ក្មេងក្មេងផងហើយម្យ៉ាងទៀតសរុបមកតេតិនជាមួយនឹងបុណ្យសាមគ្គីទៅនៅក្នុងពុទ្ធសាសនាដែលយើងមានធោអាសម្រាប់សិក្សាទៀងទាត់ចំពោះអំពើកម្មរបស់យើងនឹងគួរតែជាពិសេសសម្រាប់យើងជាមនុស្សចាស់អីនឹងគួរណាស់ពេលដែលមានជំងឺតម្កាត់ពេលឈឺថ្កាត់អីមិត្តធัวរៀនធัวជាមួយគ្នានៅជើងវត្តជាមួយគ្នាអីហ្នឹងมันចាំបាច់គេហៅបានទៅទេអាហ្នឹងយើងគួរកែទម្លាប់មួយបើថាបុណ្យអីអីទៀតអាហ្នឹងយើងគិតថាគេហៅបានទៅចុះក៏ប៉ុន្តែដូចជាពេលមានមិត្តភក្តិឈឺអាហ្នឹងគួរតែគេហៅបានទៅដែរណាហ្នឹងហើយមិត្តភក្តិស្លាប់มันปราบอันอันគ្មានទៅទៅឲ្យមនុស្សងប់មកប្រាប់មិនទៅទេមែនទេអ្នកខ្លះប្រកាន់អញ្ចឹងជឿការឧទាហរណ៍ថាមិត្តធัวជាមួយគ្នារៀនធัวមួយគ្នាប៉ុន្តែកូនចៅអត់ស្គាល់យើងទេហើយយើងប្រកាន់ថាកូនគេមិនហៅអញផងអញ្ចឹងកូនគ្នាមិនស្គាល់យើងផងតែយើងស្គាល់ជាមួយខ្មោចហ្នឹងមិនកុំទៅទៅប្រកាន់ខ្មោចមិនហៅទៀតទៅខ្មោចមកហៅមេហ្នឹងតិចភ័យមែនទេហ្នឹងឈឺអីជួនកាលឈឺធ្ងន់អីចឹងទៅដឹងដែរដឹងតែគាត់នឹងឈឺធ្ងន់ប៉ុន្តែគេមិនប្រាប់ខ្ជិលទៅមើលអឺអីក៏ម្លេះម្លេះយើងមិនគិតខ្លួនយើងមកវិញមើលពេលយើងឈឺយើងអត់បានប្រាប់គេស្រាប់តែគេមកមើលយើងមកសួរសុខទុក្ខយើងយើងសប្បាយចិត្តទេសប្បាយទេហើយយើងមិនក៏ប្រកាន់ម៉េចយើងណាមិនដឹងទេណោះហ្នឹងហើយអីរឿងអីអីយើងត្រូវដឹងក៏ដឹងត្រូវមិនដឹងហើយពិតថាមិនដឹងតែក៏មកដឹងហើយធ្វើមិនដឹងហើយចាំតែខឹងចំការរួចយករួចខ្លួនដឹងដែរប៉ុន្តែគេមិនប្រាប់ទេធ្វើហីទៅដល់ថ្ងៃក្រោយគេនិយាយហ្នឹងគេមិនប្រាប់ឯងមិនដឹងបើមិនដឹងមែនវាជារឿងមួយវារឿងផ្សេងប៉ុន្តែរឿងខ្លះទៀតនោះណាដឹងដែរប៉ុន្តែធ្វើមិនដឹងមិនលើវាគ្មានមនុស្សណាថ្លង់ជាងមនុស្សដែលដឹងហើយធ្វើមិនលឺទេមែនហើយក៏គ្មានមនុស្សណាខ្វាក់ជាងមនុស្សដែលឃើញហើយធ្វើមិនឃើញដែរមែនណាហើយក៏គ្មានមនុស្សណាប្របាក់ដាស់ជាងអាមនុស្សដេកមលក់ហើយធ្វើលក់ដែរមែនអឺចឹងក៏ចប់ត្រឹមដល់ទៅបើមែនហើយណាប៉ណ្ណឹងចាធម៌ទេសនាបានក្មេងៗស្ដាប់ចឹងទៅស្មាសប្បាយចិត្តសម្ដែងហើយសូមឲ្យបងប្អូនក្មួយៗហ្នឹងទៅជាមនុស្សល្អជាសត្វល្អរបស់គ្រូជាកូនល្អរបស់បងបងជាក្មួយល្អរបស់ពូមីងជាចៅល្អរបស់ជីដូនជីតាជាកូនល្អរបស់ណាទេមានតាបាយតាហ្នឹងហើយហើយអនាគតនឹងក្លាយជាប្តីល្អប្រពន្ធរបស់ប្រពន្ធយើង
ហើយក៏ជាប្រពន្ធល្អរបស់អើហ្នឹងហើយចឹងជាប់ប៉ុណ្្នឹងឯងសូមអនុមោទនាសាធុសាធុហ្នឹងហើយប្រាក់ដូចជាវធូរដែលញាតិញោមបានបូជាហ្នឹងបាន175,000ហើយដោយសារជាបុណ្យផ្កាផ្កានឹងបន្ថែមប្រាក់ឲ្យបាន300,000ត្រូវថែម125,000អញ្ចឹងថែម125,000គ្រប់ហ្នឹងហើយ125,000ទៅបាន300,000ដើម្បីចូលរួមនៅក្នុងបុណ្យផ្កាក៏សាតែជាបឋមសម្បស្ការថ្លៃបង្គំចំពោះគុណនៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមប្រសើរពងពោះក្នុងលោកដោយសេចក្តីគោរពព្រះថ្លានៅក្រែងលេខសម្បស្ការថ្លៃបង្គំព្រមកណែព្រះអង្គមានព្រះអង្គគ្រូចារិកាវត្តចាន់តរាំងសីហៅវត្តភូមិព្រះអង្គនេះជាដើមដែលស្ថិតនៅក្នុងឃុំរកាពោ5ស្រុកត្បូងឃ្មុំខេត្តកំពង់ចាមដែលឃុំរកាពោ5ស្មើដូចជាធ្លាប់មកម្ដងនៅវត្តពោពោតនោះទេហ្នឹងហើយនឹងចឹងសត្វស្មានខុសទាំង2ដងមកលើកមុនហ្នឹងការកឋិនឆ្នាំទៅមិនថាឆ្នាំនេះទេណាគឺឆ្នាំមុនទៅនោះគឺស្មានតែចិត្តឬតែផ្លូវពើងផ្លូវពើងណាខកមកដែរតែក្នុងផ្លូវនោះដល់ហើយផ្លូវនោះដែរហើយមកលើកនេះឮតែហួសសួងបន្តិចហួសសួងបន្តិចណាបានបន្តិចវិញណាបន្តិចវិញនឹងវែងចូលទៅណាវត្តស្អីនោះណាតាមម៉ូតូក៏លឿនពេកនឹងឲ្យបញ្ញាប់ត្រឡប់ទៅវិញផងពេលសម្ដែងពធមានតែកន្លះម៉ោងទេណាននៅក្នុងវត្តចន្ទរង្សីហៅវត្តភូមិព្រះអង្គមានប្រពន្ធធ្វើនៅកម្មវិធីបុណ្យពុទ្ធិវិស័យនឹងឆ្លងកត់ថ្មមួយខ្នង2ជាន់ខ្លោងទ្វាររោងបាយខឿនព្រះបរមពុទ្ធិព្រឹកណាស់និងសមិទ្ធិផលនានាក្នុងវត្តចន្ទរង្សីនឹងច្រើនណាស់ធ្វើបានច្រើនណាស់ឯកម្មវិធីបុណ្យនៅក្នុងពេលនេះប្រព្រឹត្តទៅនៅថ្ងៃអាសៅ6កើតខែមេគឺម្សិលមិញនៃឯងឆ្នាំជួបសង្ឃរតិសាពុទ្ធសករាជ2552ត្រូវនៅថ្ងៃទី31មករា2009ណាស់ហើយមានកម្មវិធីជាបន្តបន្តមាននមស្ការប្រតនត្រៃសម្មាទានសិលនិមន្តប្រសងព្រះព្រះបរិទ្ធនិងសម្ដែងពធទេសនារួចហើយអញ្ចឹងម្សិលមិញសម្ដែងធោះហើយណាសម្ដែងធោះហើយណាម្សិលមិញមានអរិយអអញ្ចឹងណាណាលុះព្រឹកឡើងនេះគឺថ្ងៃអាទិត្យ7កើតណាខែឆ្នាំដដែលហ្នឹងម៉ោង7ព្រឹកប្រកេនយគូប្រសងម៉ោង9ជួបជុំពុទ្ធបរិស័ទស្ដាប់ពធរដូចខ្ញុំកណាស្មារតីបានការរាប់អានពីព្រះអង្គគ្រូចារិកាកណាគ្រប់ព្រះអង្គនិងអាចារ្យគណៈកម្មការវត្តណាហើយ
បុណ្យនេះនឹងបន្តទៅដល់ល្ងាចទៀតណាអូដល់ស្អែកទៀតហ៎បីរសៀលជួបជុំពុទ្ធបរិស័ទនមស្ការប្រាថ្នាត្រៃទៅឯពុទ្ធិវិស័យចប់ដល់ទៅថ្ងៃស្អែកទៀតណាអ្នកផ្ដាំបុណ្យមានព្រះគ្រូអាចារ្យអធិការលោកអភិបាលស្រុកត្បូងឃុំលោកមេឃុំរកាពួរ5លោកប៉ោះនគរបាលឃុំរកាពួរ5លោកមេភូមិប្រអងណាហើយលោកអត់កំហាននិងភរិយាព្រមទាំងបុត្រលោកសាបុត្រលីនិងភរិយាព្រមទាំងបុត្រព្រមទាំងសាប្រជាជននិងពុទ្ធបរិស័ទចិត្តឆ្ងាយដែលជាគណៈកម្មការពុទ្ធបរិស័ទចំណោះជើងវត្តចន្ទរង្សីហៅវត្តហៅភូមិព្រះអង្គទាំងមូលណាខ្ញុំកណ្ដាស្មារតីមានឱកាសសម្ដែងតាមពេលវេលាសមគួរណាហើយចំពោះសមិទ្ធិផ្សេងៗនិងពុទ្ធិវិស័យដែលត្រូវលើកឡើងគឺច្រើនរឿងដែរពុទ្ធិវិស័យផងកត់ផងខ្លងទ្វារផងរោងបាយទៀតឲ្យខឿនពោទៀតប្រទេសទាំងអស់ហ្នឹងទេម្ដងដែរណាហ្នឹងគឺច្រើនរឿងដែរណាមកតាមផ្លូវហ្នឹងចង់លើកធូរណាឲ្យញាតិញោមស្រួលស្រួលស្ដាប់ណាมันពាក់ព័ន្ធនឹងកម្មវិធីនេះទេព្រោះកម្មវិធីច្រើនរឿងអញ្ចឹងទុកឲ្យព្រះអង្គគ្រូចារិកាជាអ្នកបញ្ជាក់ចោះសម្រាប់ញាតិញោមពុទ្ធបរិស័ទព្រោះសម្រាប់បានជាពុទ្ធិវិស័យក្តីកត់ក្តីខ្លងទ្វារក្តីរោងបាយក្តីខឿនពោតិព្រឹកក្តីហ្នឹងវាសិតតែមានសទ្ធាជ្រះថ្លាហើយមិនមែនថាមិនយល់មិនដឹងសោះទេតែអាចធ្វើបានរបៀបនេះនឹកឃើញមកតាមផ្លូវហ្នឹងនឹកឃើញឃើញតាម7ណាដល់តាម7វាគូជាមួយមជូរកែបណាហើយនឹងក្រូចឆ្មាមានដើមក្រូចឆ្មាហើយមានដើមស្វាយហ្នឹងណាហើយឃើញសត្វកន្លងអញ្ចឹងចង់ទេថ្ងៃហ្នឹងទេធួទី1ឈ្មោះថាធួក្រូចឆ្មាទី2ណណោមួយទៀតណាណណោដើមណណោញាតិញោមផ្លប់ស្លទី3គឺស្វាយណាហើយទី4កង្កែបទី5កន្លងណាស្គាល់ហ៎ស្គាល់អស់ហ្នឹងណាគឺប្រៀបធៀបមនុស្សយើងទៅនឹងរបស់ទាំង5ហ្នឹងឯងណាក្រូចឆ្មាគេហៅថាមនុស្សក្រូចឆ្មាក្រូចឆ្មាមានរសជាតិយ៉ាងម៉េចក្រូចឆ្មាក្រូចឆ្មាហ្នឹងគឺថាជូររហូតតាំងពីម៉ែដល់កូនហ្មងណាតាំងពីខ្ចីរហូតដល់ចាស់បន្ទុំអីកុំចេះផ្អែមទេតាមែនទេក្រូចឆ្មាញាតិញោមតិចថាយកបេះក្រូចឆ្មាយកទៅប្រជុំក្រែងអះបន្ទុំក្រែងបានផ្អែមអីច្រឡំហើយ
អានឹងគឺថាប្រៀបធៀបទៅមនុស្សយើងនឹងមនុស្សខ្លះនឹងបើនិយាយពីរឹងរូបរឹងរូបតាំងពីក្មេងរហូតដល់ចាស់បើថាមិនធ្វើបន់គឺថាមិនធ្វើតាំងតែពីក្មេងដល់ចាស់ចឹងតែម្ដងតែបើថាផឹកស្រាផឹកដល់ងាប់ហ្មងនឹងកែមិនបានហ្នឹងណាគឺថាដូចក្រូចឆ្មាចឹងឯងកែមិនបានជាតិជូររបស់គាត់ហ្នឹងណាមនុស្សបែបហ្នឹងសីសក្តីនៅពធោដែលព្រះអង្គសម្ដែងថាលិចអត់ងើបលិចមិនងើបបងទេគឺជាមនុស្សលិចមិនងើបកែមិនឡើងណាចឹងការដែលសម្ដែងពធោចឹងទៅវាមិនមែនបានន័យថាជាការបន្តបង្អាប់អីទេជាការដាស់តឿនស្មារតីមិនមែនបានន័យថាឃើញបុគ្គលខ្លះដែលមិនចេះបំពេញសេចក្តីល្អហ្នឹងយើងចេះតែបន្តបង្អាប់ទៅឲ្យគ្នាហ្នឹងមានសេចក្តីទុកផ្លូវចិត្តបន្ថែមទៅទៀតនោះក៏ទេដែរតែមិនបានន័យចិត្តទេគឺចង់បានន័យថាកុំឲ្យយើងធ្វើខ្លួនដូចជាក្រូចឆ្មាអីណែកាចបញ្ញាពីកាចនឹងកាចមិនចេះស្លូតណែប៉ុន្តែកាចយ៉ាងណាក្រូចឆ្មាបានតែត្រឹមងាំងៅឯងលើកពីនឹងមែនឯងណែចឹងញាតិញោមជាមនុស្សក្រូចឆ្មាដែរអត់ទេហ្នឹងហើយចឹងនិយាយគ្នាបានមិនជាដូចក្រូចឆ្មាយូរទៅរហូតនោះទេណែហ្នឹងហើយអ្នកខ្លះអញ្ចឹងព្រៀនបដៅអីទៅកុំចេះអញចេះដាក់បាតលោកតាំងពីអញនៅក្មេងម៉េះណាសម្ដែងធัวអាអីទៅគឺមិនព្រមទទួលនៅប្រកាន់អេរិយាបត់ចេះបណាទុកតែប៉ុណ្ណឹងអាហ្នឹងគេហៅថាមនុស្សក្រូចឆ្មាណាកុំជាមនុស្សក្រូចឆ្មាអីមនុស្សទី2ដែលប្រៀបទៅនឹងមនុស្សណណោកណណោកស្គាល់ទេណណោកធ្លាប់ស្លោរសជាតិយ៉ាងម៉េចដែររសជាតិរសជាតិចាប់មាត់ជីបជីបណាឲ្យតែសំគ្រឿងត្រូវប៉ុន្តែគឺបានតែខ្ចីដែរទេណាតែចាស់កើតសាញរឹងប្រការនៃកើតមនុស្សយើងខ្លះមនុស្សអញ្ចឹងកាលពីក្មេងចេះទៅវត្តទៅវាស្ដាប់ធូរស្ដាប់អាជាមួយជាដូនជាតារៀបការកាលណាភ្លេចវត្តបណ្ដោយមកតាមផ្លូវត្រង់រອບរោងការប្រហែល10ជាងតម្រុំទៅដល់កន្លែងនេះណាចឹងបានអនិតអ្នកកាលអនិតកាលមុនលើភ្លេងការវាសំណោះខ្លួនឯងដល់ឥឡូវនេះលើភ្លេងការអនិតអ្នកការម្ដងណាគឺថាត្រូវជាប់ដៃជាប់ជើងចង់ចេញទៅណាក៏មិនងាយដូចជានៅម្នាក់ឯងមើលអាត្មាដល់នៅកំឡោះចឹងទៅដើរមកទៅដើរតាមចូលកន្លែងហ្នឹងណាប្រហែលថ្ងៃទៅកំពង់ធំទៅពេញទៅមកនេះទៀតទៅហើយត្រូវល្ងាចនេះទៅបាទវគ្គបង្រៀននៅកំពង់ចាមឯងបើមាននាងស្មាននាងឲ្យមកចឹងមែនទេចឹងមែនទេញាតិយងនឹងឯងក៏នាងដើរតាមមើលទៅមិនដំណងទៀតណាណាអានេះមានគ្នាអីក៏មានទៅចុះមិនជាការហាមឃាត់អីទេប៉ុន្តែចង់ប្រៀបធៀបមនុស្សយើងហ្នឹងល្អវាមិនចប់ចុងចប់ដើមណា
ដល់តែមានចំណងដៃចំណងជើងចំណងកមកវាត្រូវទៅជាមនុស្សសាអញ្ចឹងមនុស្សណណោធ្លាប់ធ្វើសេចក្តីល្អវាមិនបានចប់ចុងចប់ដើមដល់តែសេចក្តីគ្រោះថ្នាក់ឯណានិមួយមកដល់ក៏ទោសបន់កុសលមិនជួយឬក៏ដោយបាសក់ម្នាក់ដែលគាត់ខំប្រព្រឹត្តព្យាយាមចម្រើនសមាធិអស់30ឆ្នាំជាងទីបំផុតទៅគាត់អត់បានសិក្សាបរិយត្តិធម៌ឲ្យយល់ហើយគាត់គិតថាគាត់ខំធ្វើធម៌ឲ្យសម្រេចចុងបញ្ចប់ដល់តែអត់មានសម្រេចអីសោះគាត់បានជាមានមិច្ឆាទិដ្ឋិណែបែរជាមានមិច្ឆាទិដ្ឋិថាពុទ្ធសាសនាអត់អាចដឹកនាំសត្វលោកឲ្យរួចចាកផុតទុក្ខបានទេតែគាត់យល់យ៉ាងម៉េចដែរមានសេចក្តីក្តៅក្រហាយស្ដាយក្រោយងាប់ទៅទៅកាជាកពើកាជាកពើមានចេះធ្វើបន់ធ្វើទៀតណាទៀតអាហាររបស់កពើគឺសត្វរស់ខំសត្វខំអីស៊ីងាប់ពីកពើមានមកមនុស្សអីមានទៅទៅក្រោមឡើងមិនមែនរឿងសម្លាប់សត្វនឹងបាបតែមនុស្សទេសត្វសម្លាប់សត្វក៏បាបដែរចឹងហើយបានជារឿងធ្លាក់ទៅអបាយភូមិរកឱកាសមកកើតជាមនុស្សមនីបាននឹងត្រង់ដូចថាមនីចេះធ្វើបុណ្យកុសលនឹងឯងក្នុងជីវិតរបស់សត្វតេរិឆានបើទោះជាថាมันមានអាហាររស់ជាចំណីសត្វរស់ជាចំណីស៊ីតែស្មៅស៊ីតែស្លឹកឈើក៏ដោយក៏ប៉ុន្តែពេញពោដោយមោហៈអវិជ្ជាពេញពោដោយភាពភ័យខ្លាចរន្ធត់តក់ស្លុតណាយ៉ាងមើលនៅតែចាបឯងដេកពេលយប់ឯងតិចនឹងហើផុលផុលទៅវាឬតែស្អីប្រោកតិចនោះគឺវាភ័យដេកលក់ទេខ្លាចឆ្មាខ្លាចកដោអីវាចាប់មិនចាក់សោឲ្យដេកក្នុងផ្ទះលក់ស្រួលដូចយើងមនុស្សឯណាណាអញ្ចឹងបានយើងត្រូវតែធ្វើសេចក្តីល្អហ្នឹងឲ្យបានស្មើចុងស្មើដើមទៅកាលណាបួសអីចឹងដែរបួសពីក្មេងល្អហើយសក្ការណាសារាសវឹងរាល់ថ្ងៃអានឹងឈ្មោះថាល្អពីមុនតើសឹកទៅវិញខ្លាយជាមនុស្សណណោមថាអញ្ចឹងថាឲ្យណាខ្លួនឯងមិនបួសទេបួសហើយបានហេតុថាបើថាមិនបួសមិនហេតុថាទេណាអ្នកខ្លះបួស4 10 ភាសាសឹកទៅវិញថាចាញ់បោកព្រះចាញ់បោកព្រះអស់10ឆ្នាំអត់បាយល្ងាចនឹងអត់ប្រពន្ធអស់ប្រហែលឆ្នាំណាអត់ទឹកថ្នោតជូរប្រហែលឆ្នាំចាញ់បោកព្រះអាហ្នឹងហើយគឺមនុស្សល្អតែពីមុនក្រោយមកក៏ទៅជាមនុស្សណណោមនុស្សណងតុងចាស់ទៅរឹងទៅចាស់ទៅមេញទៅចាស់ទៅរឹកតលែងស្ដាប់ទៅអញ្ចឹងកុំឲ្យជាចាស់ណងអីកណ្ដាញាតិញោមគ្រប់គ្នាទេចាស់តាមពិតរបស់ចាស់វាមិនមែនដូចល្អដូចរបស់ថ្មីណាបញ្ញាញោមគេឲ្យជ្រើសរើសឡានថ្មីនិងឡានចាស់យល់ឡានណាហេឡានថ្មីនិងឡានចាស់យល់ឡានណាបើគេឲ្យណាហ្នឹងណាហើយអាគុយថ្មីណាអាគុយចាស់ជ្រើសរើសយកមួយណាយកថ្មីទេហើយប្រពន្ធចាស់ហើយប្រពន្ធក្មេងយកមួយណាហ្នឹងណាតែគាត់ថាយកចាស់ពួកគាត់ចាស់ដែរនោះណានឹងក្រាន់ផងអ្នកខ្លះចាស់ហើយនៅតែឆ្លាញ់ក្មេងចាប់វាទៀងដូចម៉ាញ់ថាចឹងណា
អ្នកនិកជនក្រៅវិញជួនកាលអាយុ50 60មកការ78 10អស់របបលោកអលីដឹងអត់គិតរោធរោអាមកស្រុកខ្មែរសវាតរោស្រីខ្មែរនឹងថ្មអ្នកខ្លះទេមិនទាំងអស់ទេថាអញ្ចឹងញាតិញោមអ្នកមកខ្ញុំថាថ្មដៀមតាមអីពួកមកហ្នឹងមានអ្នកមកពីក្រៅដែរណាហ្នឹងហ่าហ្នឹងហ่าអ្នកមករោប្រពន្ធក្មេងក៏មានអ្នកមករោប្តីក្មេងក៏មានអញ្ចឹងទៅណាហើយបានទៅវាមានបានសុខបានសុបាយអីវ័យខុសគ្នាហ្នឹងព្រះអង្គសំដែងហើយរៀបចំតាំងតែប៉ុណ្្នឹងទៅណានៅក្នុងបរាពវៈសូត្រអីបរិះមានវ័យដែលចាស់ហួសពេកហើយមានតម្រេកឲ្យក្តីតណ្ហានាំយកស្រីក្មេងមកធ្វើភរិយាហេតុនោះទៅជានាំឲ្យវិនាសវិនាសអាទាំងអស់លុយក៏អស់ផ្គប់ចិត្តគេឯងវាចាស់បើឲ្យលុយគេច្រើនច្រើនស្មានតែគេឲ្យក្បែរមែនមែនអត់ហ្នឹងហើយឯងយ៉ាងទៀតទៅចិត្តតែគិតតែដេកទួយបរំឯងវាចាស់ណាចានរឿងណាដូចនៅពោស័តមួយហ្នឹងឥឡូវចិត្តអស់ហើយតាំងពីមានដីតាំងមានឡានឥឡូវលក់សម្រាប់ប្រពន្ធក្មេងហ្នឹងលួងគេណាវិនិច្ឆ័យមែនចឹងតែម្ដងហ្នឹងហ្នឹងមនុស្សណណូមនុស្សកុំជាមនុស្សសាញណណូបើថាត្រូវល្អហ្នឹងល្អឲ្យចប់ចុងចប់ដើមហើយដើម្បីឲ្យចប់ចុងចប់ដើមទៅបានវាទល់តែកុំឆ្ងាយពីធម៌ណាពេលជួបបញ្ហាយើងចេះតែឆ្ងាយពីវត្តឆ្ងាយពីធម៌ហ្នឹងបើវាចេះតែសាញអស់ណាភាកច្រើនមិនដឹងជាយ៉ាងម៉េចទល់តែមានបញ្ហាស្រាប់តែបាត់មុខមកណាបើមិនតាន់មានបញ្ហាចេះរៀនធម៌ចេះស្ដាប់ធម៌ចេះរសាសិលអីទោះតែមានបញ្ហាលំបាកចោលធម៌បណ្ដោយអាហ្នឹងតែយើងមិនតាន់យល់ថាធម៌ហ្នឹងអាចជួយដោះស្រាយបញ្ហាយើងបានឬក៏យើងគិតថារៀនធម៌ហ្នឹងដើម្បីគ្រាន់តែកំដរបរិយាកាសឬក៏យ៉ាងម៉េចមួយថ្មក៏មិនដឹងទេប៉ុន្តែធៀបពិតពធម៌ហ្នឹងគឺសម្រាប់ដោះស្រាយបញ្ហាអ្នកមានទុក្ខទេតាអីដល់តែមានបញ្ហាកាន់តែឆ្ងាយពីធម៌ហើយដល់តែឆ្ងាយពីធម៌ជីវិតនឹងកាន់តែអាប់អួរទៅណាកាន់តែអាប់អួរទៅប្រាជ្ញាស្មារតីនឹងត្រូវចំណាយទៅលើរបស់របរកាមគុណទាំងអស់អត់មានពលឺភ្លឺស្វាងអីសោះនឹងអញ្ចឹងបានជាផ្ដែផ្ដាំញាតិញោមចឹងថាយើងគ្រាន់តែគិតថាតើប្រពុតត្រាស់ដើម្បីអីណាប្រពុតព្រះអង្គត្រាស់ដើម្បីអីគឺដើម្បីដោះស្រាយសេចក្តីទុក្ខសត្វលោកនឹងហើយអញ្ចឹងបានតាមវត្តតាមអារាមនោះគួរមានវិធីសាស្ត្រក្នុងការបញ្ញាយបញ្យលពុទ្ធបរិស័ទតែជាអ្នកមានទុក្ខនឹងមិនមែនត្រឹមតែចេះសូត្រធម៌ដែលស្ដាប់មិនបាននោះទេមិនចោលប្រពៃណីសូត្រធម៌ទេប៉ុន្តែសំខាន់គឺយល់ដែរយើងឃើញអ្នកមានទុក្ខទៅរោព្រះសម្មាសម្ពុទ្ធដូចជានាងកិសាគោតំបីអីមានកូនស្លាប់ណែហើយទីបំផុតទៅដើររកគ្រូពេទ្យព្យាបាលកូនទៅជួបព្រះអង្គព្រះអង្គជួយហ្នឹងជួយដោយវិធីសាស្ត្រឲ្យទៅរកក្របស្ពៃមកពីផ្ទះណាដែលមិនធ្លាប់មានមនុស្សស្លាប់
នឹងសិតតែជារឿងឧបាយវិធីដែលដោះស្រាយនៅសេចក្តីទុក្ខរបស់សត្វលោកទីបំផុតនាងទៅរកក្របស្ពៃពីផ្ទះណាដែលមិនមានមនុស្សស្លាប់ផ្ទះណាក៏ធ្លាប់មានមនុស្សស្លាប់ធ្វើឲ្យនាងយល់ថាអូអារឿងស្លាប់ហ្នឹងរឿងធម្មតាដែរអ្នករៀនធម៌ហ្នឹងវាចូលទៅដល់កន្លែងរឿងស្លាប់ឬរឿងឈឺហ្នឹងជារឿងធម្មតាឃើញធម្មតាសេចក្តីទុក្ខស្រាក់ត្រឹមហ្នឹងយើងចេះតែមិនសក់ចិត្តចេះតែការទុកចេះតែមួម៉ៅគឺមកអំពីគិតថាវាមិនធម្មតាវាមិនគួរអញ្ចឹងអាកំណត់មួយដែលយើងគិតថាមិនគួរអញ្ចឹងហ្នឹងឯងដែលយកនាំឲ្យយើងមានសេចក្តីទុករហូតដល់មានការមានទុកខ្លួនឯងហើយនាំទុកខ្លួនឯងទៅវិវាទជាមួយអ្នកដទៃទៀតព្រោះតែអ្នកដទៃមិនធ្វើតាមចិត្តរបស់ខ្លួនឯងហ្នឹងប៉ុន្តែបញ្ហាទាំងអស់វាមានមកពីគេណាបញ្ហាទាំងអស់វាមកពីចិត្តយើងឯណាតើដោះស្រាយចិត្តយើងឲ្យត្រជាក់ទៅរឿងចប់មកនេះវត្តឯណាតោះគ្នាអាចារ្យតោះលោកឯណាក៏គ្មានរឿងអីណាព្រោះរឿងនៅតែក្នុងយើងព្រួយយើងបារម្ភយើងភ័យយើងខ្លាចចេះចុះប៉ុន្តែដោះស្រាយតែរឿងទុក្ខរបស់យើងបានអាហ្នឹងគឺថាចប់មកប៉ុន្តែវាអាស្រ័យពាក្យពឹងពាក់ទៅលើទីវត្តអារាមជាគណៈកម្មការប្រសងហ្នឹងមានការស្រុកស្រួលគ្នាដែរកុំឲ្យពុទ្ធបរិស័ទចូលទៅតាមវត្តមួយមួយនេះឮតែអាចារ្យអញ្ចឹងលោកចុះសបោណាតែមាត់វែងមាត់ខ្លីនិយាយពិសេសរឿងលោកហ្នឹងយកទៅនិយាយតាមពេញតុកហ្វេណាហើយអ្នកព័ត៌មានតាមប៉ុកតាមអីហ្នឹងឲ្យតែពាក់ព័ន្ធរឿងលោកឯរឿងដូនជីបន្ថែមលបោយអស់ទោះហ្នឹងហើយសិតឯណាលោកសង់អីអីចឹងទៅសបាយក្នុងការនិយាយណាហ្នឹងមិនបែកទៅដល់ទេតិចមនុស្ស5ហ្នឹងឲ្យចប់ទៅមនុស្សណណោយល់នៅមនុស្សណណោយល់ដឹងណាមួយទៀតមនុស្សស្វាយទៀតស្វាយនឹងពីខ្ចីពីខ្ចីជូខ្ចីមែនទេជាប់ទៀតមែនទេស្វាយខ្ចីមែនទេជាប់ធំតិចជូតែពេលដែលទុំផ្អែមណាមនុស្សយើងដែលធ្លាប់ប្រមាថហើយមិនមែនបានន័យថាកែខ្លួនមិនបានទេឲ្យតែមានចិត្តថាចង់កែខ្លួនមិនមែនហួសពេលទេគ្រប់មនុស្សទាំងអស់យើងកុំគិតថាហួសពេលដល់ងាប់បានហួសពេលហ៎បើងាប់ហួសពេលហ៎តែបើមិនទាន់ស្លាប់ទេមិនដែលហួសពេលទេព្រោះពេលនៃការធ្វើសេចក្តីល្អគឺនៅតែមានសម្រាប់មនុស្សយើងនៅមានជីវិតអស់ទ្រព្យមិនហួសពេលទេបែកបាក់ប្តីប្រពន្ធក៏មិនមែនហួសពេលប្រត់ប្រាស់កូនចៅក៏មិនមែនហួសពេលឆេះផ្ទះក៏មិនមែនហួសពេលលិចទូកឯណែឯណីក៏មិនមែនហួសពេលបើស្លាប់ហ្មងអាហ្នឹងគឺហួសពេលសម្រាប់អត្តភាពយើងណាតែងលឺចាំញាតញោមចាស់ចាស់ហ្នឹងអូយហួសពេលហើយរៀនធម៌ក៏លែងចេះណាហួសពេលហ្នឹងលឺតែហួសពេលអាកន្លែងរួចខ្លួនបាត់ពេលដែលបោកយើងឲ្យទៅរត់ធន់រួចខ្លួនអត់ដែលបន្ទោសកលេសបន្ទោសតែរឿងហួសពេលហើយនិយាយហួសពេលដើម្បីសង្ងំនៅផ្ទះបណ្ដោយទៅខ្ជិលទៅរៀនខ្ជិលទៅស្ដាប់អីមកឯងស្ដាប់យល់យើងរៀនតាមបែបមនុស្សចាស់ទៅមានចាំបាច់រៀនដល់ចាំឡើងទេសដោយថ្មណាបើរៀនចង់ទេសដោយថ្មថ្មអស់ការងារណារឿងរៀនហ្នឹងគឺថារៀនឲ្យចេះអប់រំខ្លួនឯងនិយាយមិនចេញអីយ៉ាងម៉េចស្ដាប់យូរទៅវាយល់ចឹងណាធัวខ្លះធัวយល់យកធัวយល់វិញជួនកាលសូបតបតបតងាកទៅពីសូតមកជេរគេជេរឯងអានឹងមិនមែនហៅចេះទេ
អាឡូវចង់បានធោះចេះឬក៏បានធោះចង់បានធោះចាំណាណាយកធោះធោះចេះវិញទៅយកធោះយល់វិញទៅថាតើគោលដៅធោះនឹងដឹកនាំយើងយ៉ាងម៉េចណាឲ្យយើង slow ឲ្យយើងល្អអញ្ចឹងបានជារឿងព្រះអង្គសម្ដែងអំពីការអប់រំចម្រើនឥន្ទ្រីនោះដើម្បីឲ្យទៅជាឥន្ទ្រីចាស់ខ្លាដើម្បីបន្ទុំឲ្យវាទុំព្រះអង្គសម្ដែងធោះដូចជាការបន្ទុំឥន្ទ្រីយើងឲ្យទុំអញ្ចឹងឥន្ទ្រីមានសទ្ធិឥន្ទ្រីវិរិយឥន្ទ្រីសតិឥន្ទ្រីសមាធិឥន្ទ្រីបញ្ញឥន្ទ្រីឯហ្នឹងគឺត្រូវទុំដោយការអប់រំតាមពធរបស់ព្រះសម្មាសម្ពុទ្ធដូចស្វាយអញ្ចឹងមិនគិតប្រវត្តិថាស្វាយហ្នឹងពីខ្ចីជូរយ៉ាងម៉េចទេប៉ុន្តែក្រោយពេលដែលបន្ទុំទុំហើយគឺទៅជាស្វាយផ្អែមដែលមានលក្ខណៈល្អច្រើនយ៉ាងម្យ៉ាងមានពណ៌ល្អដូចមាសអញ្ចឹងណាស្វាយទុំដែលមានពណ៌ក្រហមល្អជាឈ្មោះនៃកិត្តិយសល្អសម្រាប់អ្នកដែលធ្វើល្អនោះម្យ៉ាងទៀតក្លិនក្រអូបសំតោឬក្លិនក្រអូបទៅឈ្មោះល្អណាហើយចំពោះពណ៌ល្អហ្នឹងគឺជាទីជ្រះថ្លាមើលទៅចាស់ក៏ដោយខ្មៅក៏ដោយវាទៅជាមនុស្សល្អដែលគេគួរនៅចិត្តនៅក្បែរហ្នឹងហើយម្យ៉ាងទៀតទួនមិនក្រណតុំទេស្វាយទុំមិនតែទុំទេទួនទៀតចាំមែនទេស្វាយទុំទួនអានេះគឺជារឿងទួនកិលេសទួនទឹកថេទួនមានអ្នកតែរឹងប៉ឹងដោយគុណធម៌ពីខាងក្នុងស្វាយទួនមិនបន្ទួនសាច់ទេគួរបរិភោគប៉ុន្តែមានស្នូលរឹងមែនទេស្នូលស្វាយរឹងទេក្របវានោះរឹងហ្នឹងក៏ជាឈ្មោះនៃគុណធម៌សម្រាប់បណ្ដោះពូជតទៅទៀតណាស្វាយខ្ចីជូរតែក្នុងអត់រឹងទេដូចមនុស្សខ្លះពីក្មេងក្អេងក្អានប៉ុន្តែប្រហោងក្នុងណាម៉ាងម៉ាងមើលទៅបោតអត់ទឹកប៉ុន្តែប្រហោងក្នុងហ្នឹងប៉ុន្តែដល់ស្វាយទុំទួនតែក្រៅក៏ប៉ុន្តែរឹងក្នុងមនុស្សយើងគួររៀនតាមផ្លែស្វាយចឹងបានល្អណាហើយម្យ៉ាងទៀតផ្លែស្វាយហ្នឹងមានរសជាតិផ្អែមផ្អែមហ្នឹងគឺសម្ដៅទៅលើពាក្យសម្ដីឬក៏ចរិយាមេរយាទយ៉ាងណាឲ្យទៅចូលចិត្តចូលមកវត្តហ្នឹងគឺថាត្រូវតែសម្ដែងអាការៈយ៉ាងណាឲ្យអ្នកមកថ្មីហ្នឹងយកជាកតិបានតែក៏មកដេញចូលវត្តច្រើនទៅកាន់តកាចទៅលៀនធោះច្រើនណាស់ខ្លួនរឹតតែចាស់ប៉ះញើធ្វើឲ្យអ្នកដតីដែលគេចូលមកតាមក្រោយហ្នឹងมันមានសេចក្តីសប្បាយចិត្តទេអញ្ចឹងញាតិញោមដែលចូលមកមុនហ្នឹងរៀនរបៀបរបបទទួលភ្ញៀវណាយើងចាត់ទុកថាក្មេងឬក៏បរិស័ទថ្មីដែលចូលមកនេះជាភ្ញៀវថ្មីរបស់វត្តយើងហើយវត្តយើងហ្នឹងមិនមែនប្រមូលយកទៅណាទេគឺថាប្រមូលមកដើម្បីឲ្យបានស្គាល់នៅពធោហ្នឹងហើយបានយល់ស្គាល់ដឹងអំពីពធោពុទ្ធសាសនាដោយមិនមានការប្រកាន់បាក់ពួកអីនៅក្នុងទីវត្តអារាមទៀតទេណាដឹងមនុស្សស្វាយគួរទេគួររៀនតាមស្វាយទេសួរមិនសូវឆ្លើយសោះអ្នកកំពុងចាមដែរស្ដាប់តាមប៉ុងហើយលើអាត្មាសួរគេគេឆ្លើយទេហើយចុះស្រុកនឹងមិនចេះឆ្លើយក៏រើស្វាយសោះណាតាន់ហ៊ាននេះសួរឲ្យឆ្លើយដល់អ្នកគ្នានឹងណាណាហើយសង្ខេបទៅចិត្តចប់ហ่ะឥឡូវមនុស្សកង្កែបមនុស្សកង្កែបយំអែបអែបក្បែរធ្លុកណាកង្កែបនឹងល្ងងច្រើនរឿងហ่ะ
នៃម្យ៉ាងគឺក្អេងក្អាងកង្កែបក្អេងក្អាងទេកពឹសគេជាប់ដោយសត្វមកស្រាប់តែកង្កែបឃើញណែវើយមកពីណាមកពីសមុទ្រអីចុះសមុទ្រកន្លែងណែឯងហ្នឹងប៉ុណ្ណាអូសមុទ្រខ្ញុំនៅនោះធំណារកកោះត្រៃឃើញអីចុះបើណែសមុទ្រកន្លែងណែឯងនៅធំមិនខ្លួនឯងទូចឯណែមានតែស្គាល់សមុទ្រធំល្វឹកល្វើយណែអត់ទេក្អេងក្អាងទាំងសំលុតកង្កែបមកអោះសំលុតកពឹសយករមែនតែអ្នកខ្លះអត់ដឹងថាមេឃធំប៉ុណ្ណាទេប៉ុន្តែក្អេងក្អាងដូចកាត់ក្នុងក្អមចឹងឯងណាមាននៅយើងចឹងអត់ស្ដាប់អត់រៀនចេះបន្តិចបន្តួចមានតែអញហ្នឹងឲ្យស្ដាប់ឲ្យរៀនឲ្យសិក្សាធូរឲ្យអត់ទេងាប់ហើយអាចបួសសក្ដិ20ឆ្នាំហ្នឹងហើយនឹងកែបក្អេងក្អាងចឹងមែនទេហ្នឹងណាកែបនេះបានណាមានឈ្មោះថាធ្លាប់ធ្វើសក្ដិមានឈ្មោះថាធ្លាប់ធ្វើគ្រូសូត្រនេះហើយដុសស្លែហើយវាទៅជាក្រេះអស់ហើយកែមិនរួចទេណាហើយម្យ៉ាងទៀតកង្កែបជាឈ្មោះនៃមនុស្សលមោកាមគុណណាភ្លៀងធ្លាក់មកឃើញគេទៅឆ្លោះអត់ព្រមរត់គេចឯនៅអែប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 អោអោអោនៅអញ្ចឹងឯងណាសបាយស្គាគ្នានៅនឹងឯងត្រូវគេចាប់យកមកណានឹងប៉ុន្តែនិយាយកង្កែបវាតតាក់ទួមួយត្រួយ7ណាត្រួយ7បើថាមិនទៅចេញផ្កាទេណាមិនទៅចេញត្រួយទេមិនទៅគ្រោះថ្នាក់ទេតែចេញត្រួយព្រួយមួយកង្កែបនោះមកណាកង្កែបកន្លែងហ្នឹងគេប្រៀបជាមួយមនុស្សប្រុសដែលឈ្លក់បង្វែងក្នុងកាមគុណដល់រឿងត្រួយ7គេប្រៀបមនុស្សស្រីស្រីតែខ្លួនសំញាយគេទៅទៅគ្នាហ្នឹងទៅណាណាចឹងបានកំណាតលោកតាឆឹងកានក៏តែងថាណែវើយកង្កែបមាត់រៀងច្រវែបបែបរៀងសង្ហាភ្លៀងធ្លាក់ដំបូងចំកោមលោឡាប្រយ័ត្នកង្វាខ្វាចេញពីរុនណាដល់គេខ្វាចេញពីរុនវាទៅគ្រោះថ្នាក់ដល់អំពិលទៀតទៀតណែនាងអំពិលបើនាងឯងខ្ជិលមិនសូវទុកធ្ងន់តែលឯងចេញត្រួយណាតែលឯងចេញត្រួយពិតជាអាសន្នទទួលទុកតន់ជាមួយកង្កែបមែនទេណាមិនសូវចេញការចេញអីមិនសូវត្រួយទេតែចេញការមកត្រួយជាមួយកង្កែបនឹងបដហើយទៅរឿងប្រុសប្រុសដើរលេងគេថាប្រុសដើរតែលេងដើរតែញ៉ែអីចឹងប៉ុណ្ណឹងរឿងស្រីស្រីយើងតែញ៉ែខ្លួនវាគ្រោះតែជាមួយគេនោះឯងមែនកុំតថាគេនោះព្រោះយើងស្រីស្រីនឹងឲ្យដៃខ្លះគ្មានណាទៅរយណាកើតដែរណានឹងរឿងកង្កែបកង្កែបម្យ៉ាងទៀតឧបមាទៅមនុស្សខ្លះមិនចេះរសាសេចក្តីសុខទៅនៅជាមួយនរណាអនំសេចក្តីទុកឲ្យនរនោះដូចកង្កែបអត់ចេះធ្វើរន់នៅខ្លួនឯងទេណាអត់ចេះធ្វើរន់ទៅទឹករន់កាត់ពុតតែហាងតហមមាំងសង្កហាំងសារណាំងកេអច្ឆាមិ